មួយជាអគុណអណន់កម្ពុជាទទួលស្គាល់ខ្លាំងក្លាប្រមុខដឹកនាំយើងកម្ពុជាអគុណអណន់កម្ពុជាទទួលស្គាល់ខ្លាំងក្លាប្រមុខដឹកនាំយើងឃើញច្បាស់ប្រតិកម្មពុជារុងរឿងកាន់តែកំតាងលើគ្រប់វិស័យឃើញច្បាស់ប្រតិកម្មពុជារុងរឿងកាន់តែកំតាងលើគ្រប់វិស័យមានសមត្ថភាពពេញមួយជីវិតបានជាងពិតពិតគិតតែគុណដំឡៃមានសមត្ថភាពពេញមួយជីវិតបានជាងពិតពិតគិតតែគុណដំឡៃសំដេចតែជួមែងគុតទាំងខាងក្រៃនាំលៀមយុជ័យមេដឹកនាំចំណាំសំដេចតែជួមែងគុតទាំងខាងក្រៃនាំលៀមយុជ័យមេដឹកនាំចំណាំទទួលស្គាល់ខ្លាំងក្លាប្រមុខដឹកនាំយើងកម្ពុជាអគុណអណន់កម្ពុជាទទួលស្គាល់ខ្លាំងក្លាប្រមុខដឹកនាំយើងឃើញច្បាស់ប្រតិកម្មពុជារុងរឿងកាន់តែកំតាងលើគ្រប់វិស័យឃើញច្បាស់ប្រតិកម្មពុជារុងរឿងកាន់តែកំតាងលើគ្រប់វិស័យមានសមត្ថភាពពេញមួយជីវិតបានជាងពិតពិតគិតតែគុណដំឡៃមានសមត្ថភាពពេញមួយជីវិតបានជាងពិតពិតគិតតែគុណដំឡៃសំដេចតែជួមែងគុតទាំងខាងក្រៃនាំលៀមយុជ័យមេដឹកនាំចំណាំសំដេចតែជួមែងគុតទាំងខាងក្រៃនាំលៀមយុជ័យមេដឹកនាំចំណាំនាំលៀមយួងជ័យមេដឹកនាំជាតិ។